ព្រះអង្គជាអម្ចាស់ ទោះជាផ្សេងគ្នា ក៏ត្រូវដឹងថា សុទ្ធសឹងតែជាពុទ្ធសាស ត្រូវមានសាមគ្គីទាំងក្មេងទាំងចាស់ ប្រឹងប្រែងឲ្យណាំងគ្រប់គ្នា យើងសាសនាពុទ្ធរងរឿង កុំកើងពងផុតថ្លៃថ្លា ហើយមានជ័យជោគផ្សាយពេញលោកា ដល់ជនជ្រាំងថ្លារាប់ច្រើនលាន មានចិត្តស្នេហាគោរពបូជាចំពោះព្រះធម៌ដ៏កល្យាន ទាំងមនុស្សទេពនាស្នេហាគ្រប់ប្រាន ប្រាថ្នាចង់បានសេចក្តីសុខ យើងខេមរាំងជាតិ នាំគ្នាក្មីគ្មៀតកាន់ធัว នឹងបានផុតទុក្ខ រួបរួមសាមគ្គីពីនេះទៅមុខ យើងនឹងបានសុខសែនសានត្រាន ព្រមព្រៀងប្រព្រឹត្តកាន់ធម៌សុចរិត ឆ្ពោះទៅកាន់ស្ថាននិព្វាន ជាទីផុតទុក្ខសុខសែនសាន ជាតិយើងនឹងបានសោយសុខខា។ សូមអនុមោទនា អនុមោទនាកិច្ចលើកទងនៃពុទ្ធសាសនា សូមអនុមោទនា។ នេះមានមើល បាទ ចឹងខណៈនេះក៏រៀបចំធ្វើពិធីថ្វាយផ្កាណា ចំពោះគុណនៃព្រះសាសនា ដែលញាតិញោមបានរៀបចំល្អប្រពៃទៀតណា។ រឿងថ្វាយទឹកបុប្ផានឹងច្រើន នៅក្នុងអត្ថកថាធម្មបទគាថាបានអត្ថាធិប្បាយច្រើន ប៉ុន្តែញាតិញោមគាត់នេះជាក់ច្បាស់ថា ញាតិញោមពិតជាមានទឹកចិត្តជ្រះថ្លាណាស់ បានថ្វាយទឹកបុប្ផានៅក្នុងព្រះសកលនគរនៃព្រះសម្មាសម្ពុទ្ធ នៅឯវត្តចេតពុនទៀត។ គឺកុដរបស់ព្រះសម្ពុទ្ធ គឺក្រអូបទាំងយប់ទាំងថ្ងៃ គឺពេលព្រឹកព្រលឹមរហូតដល់រសៀល មនុស្សហ្នឹងហើយរាប់កោតថ្វាយណាផ្កា ដល់អត្រាទេវតាបានយកផ្កាទៅថ្វាយ ហើយស្ដាប់ពធទេសនា។ ការថ្វាយផ្កាចំពោះព្រះសាស្តានេះ នឹងបានជាបច្ច័យរួចផុតចាកទុក្ខ។ សូមញាតិញោមម្ចាស់ផ្កា រួមទាំងអ្នករចនាផ្កា ទាំងទីជាតិថ្ងៃ សូមអនុមោទនា។ យើងខ្ញុំមានចិត្តត្រេកអរពន់ពេក កើតជ្រាំងថ្លា នាំគ្នាបូជាផ្កាថ្វាយសាសនា ដោយគោរព ដើម្បីយកផលឡាលងលៀមខ្លួនចាងភព ចាភ័យចាងឧបទ្រព ដោយសាំងលុបបុណ្យសាសនា ទៅបែងយកផ្កាឈើមកក្រងធ្វើភួងនីលី មានពណ៌ក្លិនផ្សេងគ្នា សូមបូជាថ្វាយព្រះពុទ្ធព្រះធម៌ និងព្រះសង្ឃប្រសើរអង្គ សិលបរិសុទ្ធត្រៃរតនេះពួផុតដែលជាបុណ្យលោកទាំងបីខ្ញុំម្ចាស់ទាំងអង្គគ្នាតែងកំព្រាទាំងប្រុងស្រីប្រន់ប្រាំងក្នុងលោកីប្រន់ស្វាមីប្រន់ភរិយាតែងជួបនឹងឈឺចាប់នឹងក្តីស្លាប់ជាធម្មតាមានក្តីទុកក្តៅសារកអ្នកណាជួយពុំបានដោយតែចឹងខ្ញុំបូជាភួងមាលាល្អកល្យានត្រៃរតទាំងបីឋានសូមឲ្យបានផុតទុំទុកផុតចាំងផុតឈឺចាប់ផុតក្តីស្លាប់តទៅមុខសូមឲ្យខ្ញុំបានសុខក្នុងសម្បត្តិព្រះនេពៀនពីងពោលបងប្រាថ្នាធ្វើសច្ចាប្រណិធានសូមមង្គផលនេពៀនឲ្យខ្ញុំបានប្រាកដហងសូមអនុមោទនាអនុមោទនាកិច្ចថ្វាយទឹកបុប្ផាចំពោះព្រះសាស្តាសូមអនុមោទនាកាយវន្តនីកាយវន្តនីកាយវន្តនីសមន្តាចក្រវាលេសុអន្តរាគឆន្តុទេវតាសតមំមុនិរិយាសសុនន្នកមកទាំងទេវតាទាំងឡាយក្នុងចក្រវាលទាំងឡាយដោយជុំវិញសូមអញ្ជើញមកប្រជុំគ្នាក្នុងទីនេះចូលស្ដាប់នៅព្រះសង្ឃទំជាធម៌អាចឲ្យនៅឋានសួគ៌និងព្រះនិព្វានរបស់ព្រះអនាវរណាញាជាស្ដេចនៃអ្នកប្រាជ្ញនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សពុទ្ធហੰសារណង្គាឆាមិធម្មំសារណង្គាឆាមិសង្ឃំសារណង្គាឆាមិទុតិយំពិពុទ្ធាំសារណង្គាឆាមិទុតិយំពិធម្មំសារណង្គាឆាមិទុតិយំពិសង្ឃំសារណង្គាឆាមិតតិយំពិពុទ្ធាំសារណង្គាឆាមិតតិយំពិធម្មំសារណង្គាឆាមិតតិយំពិសង្ឃំសារណង្គាឆាមិតិពិសោភគវិអរហង្គសម្មាសម្ពុទ្ធោវេជាចរណ សម្បណ្ណោសុគតោលោកវិទូអនុត្តរោពុរិសធម្មសារតិសន្តាទេវមនុសានំពុទ្ធោភគវិតិតាំងអរហតិគុណសង្យន្តតាំងពុទ្ធាំសិរសានមិអមិតញ្ចពុទ្ធាំហិមេហិសង្ការេអភិពុជយាមិស្វក្ខតោភគវតាធម្មោសន្តន្តិកោអកាលិកោអេហេបាសិកោអោបនយិកោបញ្ចតាំងវេទិតាំពោវេញោហៃតិតាំងស្វាខាតាតិគុណសង្យន្តតាំងធម្មំសិរសានមិមិតញ្ចធម្មំហិមេហិសង្ការេហិអភិពុជយាមិសុបតិបណ្ណោភគវតោសាវកសង្ឃោឧជបតិបណ្ណោភគវតោសាវកសង្ឃោញាយបតិបណ្ណោភគវតោសាវកសង្ឃោសាមីចេបតិបណ្ណោភគវតោសាវកសង្ឃោយតិទាំងចន្តារិពុរិសយុគានិអន្តពុរិសបង្កលាអេសភគវតោសាវកសង្ឃោអាហនៃយោបាហនៃយោទាំងខេណៃយោអញ្ចលិករណៃយោអនន្តរងបញ្ញកេតាំងលោកាសាតិតាំងសុបតិបណ្ណាតិគុណសង្យន្តតាំងសង្ឃាំងសិរសានមិមិតញ្ចសង្ឃាំងហិមេហិសង្ការេអភិពុជយាមិខ្ញុំសូមនមស្ការលើកហត្ថាអនសេរស័យបងគុំគុណទាំងបីពលលំត្រៃលោកាសូមបនកងកុសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរាដូចរសាធំទូលាយសូមឲ្យកុំចាន់បងអបមង្គលទាំងឡាយឲ្យជាចេញចាឆ្ងាយដីអនរាយកុំបីមានដោយកម្លាំងអានុភាពបញ្ញាលៀបជាប្រធានបងបនរិស័យមានសូមអក្សានកុំមានមួដោយគុណនមស្ការត្រៃរតនាប្រសើរពួសូមអានិសង្សដាក់ដល់ស្ថាននិព្វានហងសូមអនុមោទនាកិច្ចនមស្ការរតនត្រ័យសូមអនុមោទនាសូមគ្រប់ញាតិញោមបងវែមកកាន់សង្ឃរតនៈដើម្បីរតនានៅបញ្ចសិលទៀតហើយដោយមានចេតនាខាងដើមទៀតឲ្យជ្រះថ្លាក្នុងសិក្ខាបទទាំង5ហើយបានរតនាពីគុណចាស់និងព្រះសង្ឃជាសង្ឃរតនៈសូមក្រាបថ្លែងគុំព្រះសង្ឃស្មើគ្នាទេណាកាយវន្តនីកាយវន្តនីកាយវន្តនីឧកាសៈមយ៉ាងផន្ទេវិសងវិសងរខណដ្ឋាយៈទេសារណេនសហបញ្ចសីលានិយចាមៈទុតិយំពេមយ៉ាងផន្ទេវិសងវិសងរខណដ្ឋាយៈទេសារណេនសហបញ្ចសីលានិយចាមៈតតិយំពេមយ៉ាងផន្ទេវិសងវិសងរខណដ្ឋាយៈទេសារណេនសហបញ្ចសីលានិយចាមៈអនុកហង្កត្វាសីលੰទេធនោផន្ទេ នមោតាសាភិវេតោរហតោសម្មាសម្ពុទ្ធស្សៈនមោតាសាភិវេតោរហតោសម្មា សម្ពុទ្ធស្សៈនមោតាសៈភិក្ខវេតោរហតោសម្មាសម្ពុទ្ធស្សៈ នមោតាសៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភិក្ខវេតោអរហតោសម្ពុទ្ធសារិកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ ពុទ្ធាំសារណង្គាឆាមិ ពុទ្ធាំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីពឹងទីរលឹកធម្ម ធម្មំសារណង្គាឆាមិ ធម្មំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីពឹងទីរលឹក សង្ឃាំសារណង្គាឆាមិ សង្ឃាំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីពឹងទីរលឹក ទុតិយំបេពុទ្ធាំសារណង្គាឆាមិ ទុតិយំបេពុទ្ធាំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីពឹងរលឹងជាគម្រប់ពីដងផង ទុតិយំបេធម្មំសារណង្គាឆាមិ ទុតិយំបេធម្មំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីរលឹងជាគម្រប់ពីដងផង ទុតិយំបេសង្ឃាំសារណង្គាឆាមិ ទុតិយំបេសង្ឃាំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាពឹងទីរលឹកជាគម្រប់ពីដងផង តតយំបេពុទ្ធាំសារណង្គាឆាមិ តតយំបេពុទ្ធាំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីពឹងរលឹកជាគម្រប់បីដងផង តតយំបេសង្ឃាំធម្មំសារណង្គាឆាមិ តតយំបេធម្មំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីពឹងលឹងជាគម្រប់បីដងផង តតយំបេសង្ឃាំសារណង្គាឆាមិ តតយំបេសង្ឃាំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់ព្រះសង្ឃជាទីពឹងទីរលឹងជាគម្រប់បីដងផង សារណកហណង្បរិបណ្ណង្ អាមៈផន្តិករុណាលោកម្ចាស់ បាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិ បាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅបនគឺចេតនាជាហេតុវាចាកិរិយា មានជីវិតឲ្យធ្លាក់ចុះកន្លងគឺសម្លាប់សត្វ អតនីទានីវេរមណីសិក្ខាបទាំងសមាទិយាមិ អតនីទានីវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទចេតនាជាហេតុវាចាកិរិយាកាន់យកនៅវត្ថុដែលគេមិនបានដោយកាយឬដោយវាចា កាមេសុមិច្ឆាចារាវេរមណីសិក្ខាបទាំងសមាទិយាមិ កាមេសុមិច្ឆាចារាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទានខាបនគឺចេតនាជាហេតុវាចាកិរិយាប្រព្រឹត្តខុសក្នុងកាមទាំងឡាយ មុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិ មុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅគឺចេតនាជាហេតុវាចាកិរិយាពោលនៅពាក្យកុហក សុរាមេរយមជ្ជបមាតតានាវេរមណីសិក្ខាបទាំងសមាទិយាមិ សុរាមេរយមជ្ជបមាតឋានាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅគឺចេតនាជាហេតុវាចាហេតុជាទីតាំងនៃសេចក្តីប្រមាទគឺផឹកនៅទឹកស្រវឹងគឺសុរានិងមេរ័យ ឥមានិបញ្ចសិក្ខាបទានិសាទុក្ខង្កត្វាអបមាតេននិច្ចកាលੰសមារខេតពាំង អាមៈភន្ទេប្រករុណាលោកម្ចាស់ សីលេនសុគតੰយន្តសីលេនភោគសម្បទាសីលេននពុទ្ធੰយន្តតាស្មាសីលੰវិសោទយេ សាធុសាធុសាធុប្រពៃហើយលោកម្ចាស់ទោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាន់ព្រះពុនជាម្ចាំងសូមព្រះពុនជាម្ចាំងអត់នៅទោសនោះដល់ខ្ញុំព្រះករុណាទងឯណាដែលខ្ញុំធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះធម៌ជាម្ចាំងសូមព្រះធម៌ជាម្ចាំងអត់នៅព្រះករុណាទងឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះសង្ឃជាម្ចាំងសូមព្រះសង្ឃអត់នៅទោសនោះដល់ខ្ញុំព្រះករុណាសូមញាតិញោមពុទ្ធបរិស័ទអនុមោទនាកិច្ចសូមសិលក្នុងពុទ្ធសាសនាដើម្បីជំរះកាយវិចារចិត្តដោយចេតនាជាមហាកុសលសូមអនុមោទនាខណៈនេះសូមញាតិញោមតាំងចិត្តដើម្បីរតនាគុណចាស់គ្រប់ព្រះអង្គចម្រើននូវសត្តប្រជាជាយមង្គលកំចាត់បងនៅឧបទ្រពព្រមទាំងអញ្ជើញដល់ទេវតានៅក្នុងទិព្វវិមានក្តីទេវតារក្សានៅដងនៃពុបតាជុំវិញនៃវត្តនេះក្តីទេវតារក្សានៅក្នុងជ្រលងបឹងដងអូទេវតារក្សានៅភូមិឋានស្រែចម្ការក្តីក៏សូមគោរពអញ្ជើញនៅការស្ដាប់នៅពាក្យស្វាធ្យាយរបស់ព្រះសក្យមុនីដែលព្រះសង្ឃបានស្វាធ្យាយក្នុងគណៈនេះហើយសូមឲ្យលោកសប្បុរសទាំងអស់បានស្ដាប់នៅព្រះធម៌ដែលជាធម៌ញ៉ាំងឲ្យសត្វលោកបានសេចក្តីសុខរួចផុតចាកទុក្ខសូមតាំងចិត្តដើម្បីរតនាប្រគុណម្ចាស់ចម្រើននៅសត្តបរិទ្ធជាជ័យមង្គលក្នុងគណៈនេះញាតិញោមបានព្រឹត្តទៅនៅក្នុងពុទ្ធជ័យមង្គលធម្មជ័យមង្គលនិងសង្ឃជ័យមង្គលដើម្បីសេចក្តីជ្រះថ្លាសូមតាំងចិត្តជ្រះថ្លាឱកាសវិបតិបដិពាហាយសពសម្បត្តិសតិយា សពតុកសពភ័យសពរោគវិនាសាយៈបរតាំងព្រោធមង្កលាំងសកេកាមេចារោពេកេរិសេការតដេកេវិមាននេតិពេរន្ទេចកិយមេតរវណ្ណកហនេកេហវតមហេកេទេភូមិយតុទេវិចលតលវិសមេយ៉ាងកកនធំបនិយគិតន្តន្តាសន្តិកេយ៉ាងមុនិវរវចនំសន្សុនន្តធម្មសវនកាឡោអយំភតន្តាធម្មសវនកាឡោអយំភតន្តាសវនកាឡោអយំភតន្តាសូមអនុមោទនា។